សួស្តីបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះយើងនឹងសិក្សានៅមេរៀនបន្តទៀតគឺពាក់ព័ន្ធនឹងលំហាត់ទី3លំហាត់ទី1លំហាត់ទី2អ្នកនរគ្នាអាចមានចម្ងល់អាច comment ខាងក្រោមវីដេអូហើយអញ្ចឹងនៅក្នុងលំហាត់ទី3នេះគឺយើងនឹងសិក្សាពីរបៀបក្នុងការបង្កើត curriculum vita ឬក៏យើងហៅមួយម៉ាត់ថា CV ណាអញ្ចឹងនៅក្នុងរបៀបបង្កើតនេះមើលតាមជំហានតាម step មួយៗមកយើងបើក Word ហើយយើងអនុវត្តតាមបងប្អូនគ្នាតែនៅក្នុងវីដេអូក្នុងការបង្កើតនេះគឺខ្ញុំបានថាវាមួយណាខ្ញុំអត់មានធ្វើ step ទេអញ្ចឹងចាប់ផ្ដើមអនុវត្តទាំងអស់គ្នាដូចតទៅអញ្ចឹងដើម្បីចូលកន្លែងកណ្ដាលនឹងបានអញ្ចឹងសម្រាប់មេរៀនលំហាត់ទី1ទី2គឺយើងដឹងហើយគឺយើងត្រូវចូលកណ្ដាលណាអានេះគឺយើងចូលចំណុចកណ្ដាលរបស់វាតែនៅក្នុង Microsoft Word នេះគឺ Control E ឬហៅថា Center អូខេអញ្ចឹង font size វាយើងដាក់ហើយមកគឺ10 20ហើយ font គឺយើងឆ្លាញ់ទៅឆ្លាញ់យើងដាក់នេះណាតាម document ដែលខ្ញុំផ្លាប់ប្រើតែមួយយើងសរសេរមក curriculum ដកឃ្លា2អូខេ enter ចុចក្រោមបន្ទាប់មកចូលមកយើងធ្វើអីគេ control អក្សរ J មែនទេតែតើនេះយើងអាចហ្នឹងហើយ control L ទៅឬក៏យើងយកពីនេះចុចលើនឹងមួយមកតែមកយើងបន្ថយ font របស់វាអានឹងប្រហែលជា14ហើយសរសេរឈ្មោះមក Q Maradi នេះឈ្មោះរបស់យើងណា Maradi enter ចុចក្រោម N O ហើយអា degree នេះលេខ0នេះអ្នកនរគ្នាចុចលើ degree នេះណារួចហើយទៅមុខបន្តិចហើយដោះវាមួយមកតែមកយើង for D ដកឃ្លា B ហើយសរសេរមក street 1 3 3 B សង់កាត់ទួលសង់កេះខណ្ឌរឹសសៃកែវនំពេញ Cambodia ចូលដល់ទៀត and email ចុច2 mar ddkv at gmail.com អញ្ចឹងយើងមើលមួយទៀតគឺរបៀបក្នុងការដាក់បន្ទាត់អញ្ចឹងពេលយើងទទួលបាននេះហើយនេះវាបន្ទាត់ពីក្រោមនេះតែយើងគូយ៉ាងម៉េចណាទៅលើមួយណាបងប្អូនអរគ្នាអញ្ចឹងយកចិត្តទុកដាក់ក្នុងការពេលអ្នកនរគ្នាអនុវត្តក្នុងលំហាត់នេះមួយទៅពេលយើងធ្វើ CV ឬក៏ curriculum vita ផ្សេងៗទៀតគឺយើងអាចធ្វើវាបានយ៉ាងងាយស្រួលអញ្ចឹងដើម្បីចូលយកបន្ទាត់ហ្នឹងគឺបងប្អូនចូលក្នុង insert ចូលក្នុង set នេះហើយយើងយកបន្ទាត់ត្រង់នេះមកខ្លាញ់ទៅមកដាក់ folder វាចំហើយចុច shift វាជាប់ shift នៅលើ keyboard នេះយើងគូវាមកគូបណ្ដាលមកបលែងវាមកក្រោយពីបលែងរួចយើងនឹងឃើញបន្ទាត់របស់គេគឺមានខ្មៅលើដាក់ក្រោមមួយណាអញ្ចឹងអាហ្នឹងគឺចំណុចហ្នឹងគឺពាក់ព័ន្ធនឹង save outline នេះបងប្អូនយកវាមកនេះអញ្ចឹងវាមានកម្រាស់របស់វាអញ្ចឹងយើងចូលកម្រាស់រាងក្រាស់ 1.2 មកប៉ុណ្ណឹងមកសិនចាញ់អញ្ចឹងយកថែមទៀតអូខេអញ្ចឹងសុំពឹក black ខ្មៅហ្នឹងប៉ុណ្ណឹងយើងចង់តរេវាល្អៀតយើងយកមកអារោឆ្វេងស្ដាំណាដើម្បីយកមួយវាអូខេតែមួយយើងសរសេរតទៀត personal data តែមកគឺ check tab sorry អូខេ mail list of bird tab ដកឃ្លាមួយមកមុំគល់បូរី district bit and បន្ទាយមានជ័យ province marital status marital status single and nationality Cambodia the more education background education background no and ox 2007 យើងថែបវាដកឃ្លាមួយ the graduated okay graduated student at Northern University and 1997 to 2003 tab studied at Tanarit Punta Bopa secondary school and អូខេអញ្ចឹងយើងថែបវាទៅមកអូខេ and high school ទៅលោកបញ្ចូលមក enter ចុចក្រោម and the major is major information technology IT from 1991 to 1997 studied at Cray Tô Tấn
Totem Primary School and Kampong Cham Province. Extra training. Extra training. June 2006 to August 2026. Studied at Inter Institute in General English Program level at 1 share of opportunity level 15. Answer. And Jan 2007 to June 2007 studied at EIT Institute in ចឹងណាខុសៗយើងប្រហែលស្ដាប់ឲ្យកែវាមកនៅក្នុង Microsoft Word គឺវាមានការកែតម្រូវនៅភាសាអង់គ្លេសស្ដាច់វាលេខតែឈ្មោះណាចឹងបើឈ្មោះអ្នកនរគ្នាចង់បានដូច total អញ្ចឹង file total file មាន total អត់ចឹងមកស្ដាប់យកពាក្យ add to dictionary មក add to dictionary ចឹងពេលយើងសរសេរវគ្គក្រោយមកវាមានដោយតាណារីនដូចគ្នាដែរ add to dictionary មកគុណទៀតអាហ្នឹងក៏ add to dictionary មកចឹងពេលសរសេរវគ្គក្រោយវានឹងឲ្យ ELT Institute in at one level of spectrum communicative course in English. Okay, and special skill. Language. Khmer, mother language. And English. Computer. MS Office. Okay, nice. Photoshop, Corel Draw, and computer maintenance, telephone system, managing and maintenance network structure, maintaining network structure, installing configuration and administering domain controller connection and support user and train user. Working experience. Okay, trong rồi work experience May 26 to no 27 work as computer and network configuration maintainer in computer vocational center. Jan 2007 to Jan 2008 work as network maintainer in
private code code ltd reference Mr. A. Garrett Frozen technical support in on time and test 254 and 3 code. OK ចឹងពេលចាប់ដើមរួចអ្នកនរគ្នាពេលសរសេរមកឃើញវាហួសกระดาษអញ្ចឹងក្នុងការសរសេរនេះគឺទី1យើងការសរសេរបានយើងមានកំហុសមួយគឺយើងបានកំណត់กระดาษ A4 ហ្នឹងទី1ហើយទី2អ្នកនរគ្នាយក margin នេះយក narrow មកដោយសារតែវាត្រូវការរៀបធំបន្តិចក្នុងការធ្វើវានេះទៅមកវាឡើងចិត្តដល់ហើយអញ្ចឹងនៅក្នុងនេះខ្ញុំប្រាប់ដល់នៅក្នុង home គឺនៅក្នុង space paragraph អញ្ចឹងយកទី1ហើយយើងយក remove ចុងក្រោយគេទៀតមកវាឡើងដល់លើហើយអញ្ចឹងក្នុងមេរៀននេះគឺរបៀបសរសេរ CV គឺមានលក្ខណៈផ្សេងៗគ្នាណាអ្នកនរគ្នាអញ្ចឹងវាមានការ design តិចទៀតពាក់ព័ន្ធទៅនឹងអក្សរធំៗនេះអ្នកនរគ្នាដាក់ទាំងទៅហើយដើម្បីឲ្យវាកាន់តែគេមើលកាន់តែច្បាស់ហើយយើងរៀបពាក់ព័ន្ធទៅនឹងពាក្យ clone clear និង align paragraph របស់យើងនេះគឺអាចចំណុចមួយពាក់ព័ន្ធទៅនឹងការធ្វើហ្នឹងយើងអាចរៀបពីឲ្យរៀងស្អាតជាងនេះទៀតក៏បានដែរបញ្ហានេះហើយយើងមានគំរូផ្សេងៗទៀតតែហ្នឹងវាជាគំរូមួយដំបូងដែលបងប្អូនអាចយកមកធ្វើជាគំរូបានក្នុងការសិក្សាហើយធ្វើវាទៅដើម្បីចាញ់ជាទម្រង់យ៉ាងមកអញ្ចឹងពេលមានចំណុចខ្វះខាតអីបងប្អូនអាច comment នៅក្នុងវីដេអូខាងក្រោមបានអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត